ិត្តដែរសบายក្នុងចិត្តដែរបានជួបបានជួបព្រះអង្គមិនបានជួបមកមិនមកថ្ងៃនេះយត់មកថ្ងៃសល់មិញវិញសល់មិញវារាវឡានអត់បានអត់មានឡានមានឡានចាឲ្យឲ្យឲ្យនិយាយគ្រប់គ្នាបានជួបគុំមានចិត្តជ្រះថ្លាដែរចាកាំងទៅទីណែពួកអញនិយាយនេះនិយាយនេះប្រកែកនិយាយដាក់គាត់ម្ដងហើយអីសំយ៉ាអសំឃើញសំមិញខ្ញុំមានដឹងថាពីមានបនមានបននេះអត់សាក់ដូចជាដល់ទីវិញយ៉ាងតាមតាមឡានវាអត់មានឡានសំមិញនឹងជួលឡានឡានបានម្ចាស់ឡានទៅណាទៅម្ចាស់ឡាននេះហើយមកថ្ងៃណាមកអាហ្នឹងស្អាតឡានគោហើយនេះមួយនេះមកមួយប្រើងួបកាយនិយាយហ្នឹងមួយប្រើងវាអែមតលវាអែមអូតលឲ្យទៅក្បួយវាអែមច្រឡំតាមកោះរៃខ្សាត់អីហ្នឹងមែនបាទតាមនោះរៃខ្សាត់អូដាក់ទៅក្បួយប្រើងដាក់ទៅក្បួយប្រើងវាខំមកពីទីស្កាត់មកអាយអាចហើយអានទីទៀតជំរាបទាំងអស់គ្នាមកចាចាប់បានក្បួយហើយទីទៀតឡានមកមកតាមខ្លួនតាមអូវ៉ាលើមើលយ៉ាងហ្នឹងអូខេញ៉ែឡងតាបាទអរគុណហើយមិនដែរទោះបីជាខ្ញុំមកហ្នឹងបើឡានមកគាត់អ្នកចេញលុយយើងអ្នកចេញលុយចាគាត់អ្នកចេញចាញ់អូគាត់ចេញហ្នឹងចាគាត់ចាញ់អូមិនមិនមិនក៏គាត់ជាខ្លាំងមែនសុំសុំគាត់មកសួរលោកពូគាត់ជាខ្លាំងសំភៀនសំភៀនទៅក៏សួរមកហ្នឹងចង់ជួបព្រះអង្គមកមកលោកពូមកណាទេបាទឡានគាត់ជួលគេឡានជួលគេបាទឡានជួលគេតែជួលលោកពូអ្នកចាញ់ហើយបាទចាញ់ឲ្យគាត់ទាំងអស់គ្នាចង់ចាញ់ទាំងអស់បាទអូបាទបាទចង់មកជួបបាទហើយ50ម៉ឺននេះចឹងដល់មកចឹងបាទអរិ50បើគាត់ទៅមកខ្លួនគាត់ដាក់មកម្នាក់30000វាអស់60វាអស់60គាត់យកយើង50ចាអូបងណាណោះគាត់មកពីខាងចង់ស្រុកវាអែមខែកណ្ដាលហើយគាត់ចេញមើលយាយដែរចេញថ្លៃឈ្នួលឡានចេញថ្លៃឈ្នួលឡានឲ្យយាយទាំងអស់ចាប្រហែលនេះហើយជា70 20ទេណាចាទៅវិញចាយាយ70 20នេះបាទហើយបានបានលោកពូអ្នករមចង់ចេញឲ្យគាត់ដើម្បីមកវត្តហ្នឹងអឺខ្ញុំខានមកលេងនឹងយូរដល់ចង់ចង់បើគាត់មកដើម្បីធ្វើបន់ជាមួយគ្នាបាទចង់មកជួបព្រះអង្គចង់មកជួបព្រះអង្គបងបាទហើយថ្ងៃនេះព្រះអង្គមិនបានទួខ្លះទៅមកអត់ទៅតិចម៉ោងដល់តាំងស្មានណាមកដល់ផែជាម៉ោងមិន10ជាងហើយមិន10ជាងបាទបាទហើយមកដល់នេះមានបងតបមិញដល់សារខ្ញុំក៏អត់បានមកវត្តហ្នឹងដែរតែថ្ងៃនេះមានដំណឹងថាព្រះអង្គបោះអត់មានអត់តន់ដឹងផងប៉ុន្តែក្នុងចិត្តនឹងថាសុំឲ្យព្រះអង្គនិមន្តមកជួយប្រក់ព្រំឲ្យបាទដើម្បីអំណាចទៅមកពីឆ្ងាយឲ្យខ្ញុំមិនមកត្រឹមថាស្រុកវាអែមខាកដាលទេនិយាយឲ្យអស់ពី3ដងដល់ខ្ញុំមកពីអាមេរិកមកបាទមកពីអាមេរិកមកចង់ជួបព្រះអង្គនឹងមកអូពូនអាមេរិកបាទអូអត់មិនប្រាប់ទេប្រាប់តាមមកពីអាមេរិកខ្ញុំអត់មានលុយបាទចាចាអេមនោបណ្ដាចាំមកយូរយូរកាចាបាទនឹងខ្ញុំកុំអោយថាពូកុហកអីណាហើយតែមកខ្ញុំប៉ៅបាទនិយាយពីពិតហ្មងមិនមិនអួតថាខ្លួនខ្លួននៅអាមេរិកអីទៅអួតប្រាប់គេអត់ទេគឺខ្ញុំចង់មកមានបងប្អូនអីប្រពន្ធនេះមានបងបងនេះបងបងចរោនមួយបាទនឹងអ្នកនៅស្រុកភូមិមួយគ្នាបងស្រីបងអីមកទាំងអស់គ្នានឹងបាទបាទ
បានតែគាត់ថាចង់មកគាត់មានសទ្ធាពីមុនមកខ្ញុំតែខ្ញុំមកបានជួបព្រះអង្គហ្នឹងគាត់ផ្ញើលុយពីអាមេរិកហ្នឹងមកចូលបងញ៉ាំមកចូលកសាងចែកដីខ្ញុំកសាងចែកដីហ្នឹងទៀតចាផ្ញើលុយមកតាមខ្ញុំហ្នឹងចាផ្ញើលុយតាមខ្ញុំហ្នឹងអឺតិចតួចទេតួចទេបងចារួមរួមសំបាទរួមសំជាមួយបងប្អូនទៅទៅបងច្រើនតិចបាទចូលចិត្ត100ដុល្លារដែររួមសំគ្នាទៅបាទបាទអញ្ចឹងបាទហើយនឹងគិតថាជើងទៅអាមេរិកវិញកាបងអឺខ្ញុំត្រឡប់ទៅវិញក្នុងខែ7ខ្ញុំលើកជើងពីមុនទៅឡើងទៅវិញក្នុងខែ5ហ្នឹងថ្ងៃ27ប៉ុន្តែឥឡូវខ្ញុំសុំលើកជើងគេឲ្យលើកជើងហោះហើរហ្នឹងបងប្អូនយើងបាទចាំដល់ថ្ងៃ7អីថ្ងៃ7ខែ7អញ្ចឹងអរគុណហើយបាទនេះបងបងណាតែនិយាយទៀតនេះអត់មកធំនឹងនិយាយសោះមុខមកនេះប្រពន្ធនេះបងនៅហាន់ណៅយីលោកគូសឿនទេឡាដាក់គូសឿនមកបាត់ប្រកែកនិយាយហើយថ្ងៃនេះបើសិនជាព្រះអង្គអត់ទាន់ស្នាត់បក់នៅរោងចាំទៀតដល់បងចាំដល់ស្អែកទេអត់ចាំបាទទៅពេទ្យទៅទុកក្នុងសានទៅនិយាយទុកក្នុងសានទៅបានតិចមកដល់ទុកទុកក្នុងសានមកដល់មកនិយាយនិយាយនិយាយបាទទៀបអាយទេមកបាទទៀបអាយបាទទុកចោលទៅបាទទៅបាត់ចាំណោះឲ្យបងគាត់កាន់និយាយទេជលបាទទៀបឯងពុកចុចបាទបាទទៀបចោលហ្នឹងបើបាក់ថាបាក់កាន់បាទដាក់មកវានឹងល្អមកព្រោះតែឆ្ងាយអរគុណបាទអូបាទចូលកម្មវិធីធម្មតាតែខ្ញុំចង់ញញបាទមកនេះមិនមែនបាទអីថ្ងៃហ្នឹងនឹងប្រហែលជាមិនបានជួបព្រះអង្គទេមិនដឹងគ្មានសង្ឃឹមទេមិនបាច់ទេនេះចាំមើលសាយមិនបានជួបមិនបានជួបទេអូបងគាត់ហ្នឹងអូព្រះអង្គដឹកអូថ្ងៃហ្នឹងចង់មកជួបព្រះអង្គបាទគ្នាបាទបានបាទបានសំមិញបានសំមិញមើលថ្ងៃនេះរៀងស្ងាត់ទេសំសំមិញច្រើនពេកបានចុះត្រណោះសំមិញណែណោះអំសំហើយបាទផងផងវាជាលើបកាយព្រោះបាទកម្មវិធីកម្មវិធីសំមិញហ្នឹងមិនមែនតែភាសាបូជាណោះម្ដងទេនេះបញ្ចុះបឋមសិលាមួយទៀតបញ្ចុះបឋមសិលានៅកោះអឺបានបតបឋមសិលាធ្វើគេធ្វើប្រាសាទប្រាសាទឯនៅកោះខាងកោះហើយតាំងពេលវេលាតាំងពីព្រឹកព្រលឹមព្រឹកអញ្ចឹងទៅកម្មវិធីព្រឹកហើយល្ងាចទៀតដល់ពេលអញ្ចឹងព្រះអង្គនឿយប្រកាយដែរហើយខ្ញុំក៏អត់ដឹងថាថ្ងៃនេះខ្ញុំក៏អត់បានដឹងដែរព្រោះខ្ញុំទៅមកថ្ងៃនេះដែរអញ្ចឹងចុះបើមិនដូចលឺមានប្រកាសហើយដែរលោកពូអឺដូចអត់មានចុះបើមិនអត់បានប្រកាសហើយបាទអត់ទាន់ដែរគេប្រកាសបាទបើមិនលឺអាចារ្យប្រកាសហើយលឺយាយដែរប្រកាសថាមិនទៅថាថ្ងៃលោកអត់ទៀតលោកអត់ថ្ងៃនេះហ៎ថ្ងៃនេះប៉ងទៅទៅវិញទៅបាទបាទតាមអាចារ្យមួយគាត់អត់ទេបាទបើលោកតាអាចារ្យប្រកាសថាដឹងព្រះអង្គអត់បាននិមន្តព្រោះអីបាទងតាអាចារ្យបាទហ៊ានប្រកាសដែរទេអត់ទេបាទអត់ទេដល់ពេលតាអាចារ្យប្រកាសទីយ៉ាងគឺលោកអត់បានមកព្រោះអីគឺជាចឹងថាសេចក្តីប្រកាសពិតប្រកបចេញពីវត្តណាបាទបាទបាទអត់ទេអត់ប្រកាសនៅវត្តហ្នឹងនឹងជារឿងពិតដែរបាទ
ដោយសារដូចនិយាយចឹងដោយសារអឺច្រើនហ្នឹងអាស្រុកខ្ញុំខ្វាត់តាពីនោះទាំងអស់បាទមិនញ៉ាបាទហើយដល់ហើយគាត់ដើរប្រកាសគាត់អាចសុំល្អចិត្តពីចាប់បងប្អូនខ្ញុំតាមប្រអងអីទៅទៅវិញទៅទៅវិញទៅប្រអងនឹងសិក្សាជាមួយហើយហើយដល់ហើយឡើងទៅវិញទៅវិញបងអីអូមិនច្រើនច្រើននេះគេអមលេខានេះអានទេអានទេតែខ្ញុំអត់ខ្ញុំទៅអមយកមិនយកបោះដែរបើឡាមានបងខ្ញុំតាមទៅតាមមានបងយើងឈឺណៃរហូតបាទពួកខ្ញុំមកច្រើនលោកច្រើនដងឥឡូវគាត់ថាមិនទេបើប្រកាសចឹងទៅអស់ទៅអ្នកនៅលោកចង់ទៅវិញទេខ្ញុំថារងចាំមើលបន្តិចសិនបាទគេលូរងចាំមើលវិស័យមានបានជួបព្រះអង្គបាទបាទចុះមានបានដើមអត់តន់បានដើមទៅមិនភ្លៀងទៅមកមកព្រឹកមិញហ្នឹងមកព្រឹកមិញហ្នឹងមកដល់ចាប់បាំងស្គូលបាទបើស្គូលបាទខ្ញុំទិញគ្រឿងបរិខាមកហ្នឹងបាំងស្គូលព្រឹកលោកបាទបាំងស្គូលហើយចង់នៅជួបព្រះអង្គផ្ទាល់បាទបាទបើចឹងវាបានជួបបានជួបចឹងតាមទៀតបាក់ជើងតាតាបាក់ជើងអត់មានអារម្មណ៍មិនទេលោកពូជាខ្លាខ្លាចាបាទអត់អីកាត់វាអង្គរិចមកដល់មកសតហ្នឹងបាទបាទបាទបានជើញមកដល់រឿងអឺងរឿងជាខ្លារឿងងុំខ្លាំងហ្មងបាទគេថាបើបានជួបបាទពូបាទញ៉ាំខ្ញុំមកសាហើយបាទចាខ្ញុំយកមកចូលតាំងពីដំបូងផ្អើលដំបូងផ្អើលដំបូងអូបានចូលបនសាហើយបានចូលបនសាហើយបាទបាទហើយដល់មកសាហ្នឹងខ្ញុំថាឲ្យបានមកផ្ទាល់ទៅឥឡូវដល់វាមកលេងស្រុកខ្មែរហ្នឹងមកដល់បាទមកហ្នឹងមានភារកិច្ចមកការកូនការកូនបាទការកូនហើយយើងផុតពីការកូនមកចង់មកលេងនឹងបដ ாய் ហ្នឹងឯងចូលមកចាំតិចបាទចាំមើលចាំតិចទេគីឡូបានចាំប្រេងយុគ5ចាំយុគទេតែតម្លាក់នៅអត់ទេអត់ម៉ោង5ទេចាំម៉ោង6ម៉ោង7ខ្ញុំគិតថាអឺបើមិនបានជប់អត់សម្ញទេបើចង់ត្រឡប់ទៅវិញបាទបើថាចង់ត្រឡប់ទៅវិញមកអីឲ្យបានមកដល់វត្តអីក៏ដល់វត្តចាហើយដល់មិញហ្នឹងដល់មិញហ្នឹងគឺបងកន្លែងខ្លះក៏បក់ក៏អត់បានអស់ហើយដល់សារមនុស្សច្រើនប៉ុន្តែព្រះអង្គបានសង្កេតការនៅក្នុងកម្មវិធីនេះណាបាទកម្មវិធីសាវិបោជាហ្នឹងណាបាទគឺព្រះអង្គដូចជាប្រសិទ្ធីអតិថានដោយមេត្តាបារមីដោយជុំវិញទីទីនេះទៅ500ម៉ែត្រ4ជ្រុងក្នុងទីនៃបរិវេណកោះនេះទាំងមូលក៏ដូចជា500ម៉ែត្រដោយជុំវិញក្នុងទីអវាសនៃវត្តចន្ទបច្ចុប្បន្នារាមសូមទេវតាទាំងឡាយណាដែលថែរក្សានៅខ្ញុំទទួលនៅអញ្ញាឯណានៃកើតឡើងពីព្រះបរិទ្ធហើយទៅបដិសិទ្ធិឋានទឹកមុននឹងឡាយកើតជាទឹកបរិទ្ធខ្សែចំណងទាំងឡាយកើតជាខ្សែបរិទ្ធមាសគ្រឿងទាំងឡាយគ្រឿងលៀបទាំងឡាយកើតតែជាវត្ថុនិងគុលបាទទៀតដើរទៅលេងវត្តតិចទៅបាទមកដល់ហើយបាទបាទទៀតខ្ញុំទៅលេងនៅក្នុងដែរបាទបាទបាទតាមទីនឹងទៅឡើងដើរទៅក្នុងហើយមានលោកយាយណាមានយកគម្រងយាយអស់មិនមែនទៅតាមមកទៅវត្តសុទ្ធទេ
កំរងទៅវត្តប្រាសាទនាងខ្មៅទៀតអូប្រាសាទនាងខ្មៅបាទទៅធ្វើចង្ហាន់ប្រគល់លោកមកពេលទៀតមកវត្តទៀតនាងខ្មៅតកែអូហ៎បាទតកែអូបាទបាទអូចាញ់ចាញ់វានឹងទៅឬមិនលោកចាំមើលទៅដល់ផ្ទះលើក្រួយមិននឹងជាថ្ងៃណាទេនឹងបានទៅមកវត្តទៀតធ្វើចង្ហាន់ប្រគល់ព្រះអង្គមកពេលគុណលោកច្រើនណាប្រាសាទនាងខ្មៅនឹងលោកមកចង្ហាន់មកមកពើថ្ងៃត្រង់នឹងឬសូថា500បាទ500ហើយនៅយើងគ្រឿងបរិខាសម្រាប់បាំងស្គូលអីហ្នឹងចូល100អីជាងទៀតបាទបាទអត់អីចេះមិនទៀនចេះធ្វើទៅគូមកស្មើម្ដងហ្នឹងបាទចឹងមកគិតថាតែមិនដែលយើងនៅក្នុងស្រុកនេះក៏ម្នាក់ម្នាក់អូឥឡូវម្នាក់ម្នាក់សវត្តធ្វើបន់វិញនិយាយទៅចាតាំងពីមានអារម្មណ៍ថាដូចព្រះអង្គដូចធ្វើឲ្យសាសនាយើងមានការដូចបាទចម្រើនខ្លាំងម្នាក់ម្នាក់ឥឡូវចង់ធ្វើបន់ច្រើនបាទចង់ធ្វើបន់ច្រើនបាទម្នាក់ៗមកវត្តមានអារម្មណ៍ថាចង់ធ្វើបន់ហ្មងបាទអាហ្នឹងដូចជាបាទតែខ្ញុំហ្នឹងខ្ញុំមករហូតមែនខ្ញុំមកទៅថតខ្ញុំមកពេលមកដល់វត្តហ្នឹងមានអារម្មណ៍ថាជាងកាដូចសុវ័យចិត្តបាទអ្នកណាមកបាទបាទមកគប់កម្មថាហើយលោកយាយមកបានដងហើយខ្ញុំការមានបុជាក៏មកការឆ្លោះទៀតមកឥឡូវសាវិជាមកអូមកមករហូតលោកយាយមកតាំងពីប្រសាមកតាំងសំបញ្ញមកសំបញ្ញអូបើតែផ្ទះនៅស្គុតនៅចិត្តមួយគាត់ដែរខ្ញុំនៅទីវេអូអូនៅវេគាត់តឹងតឹងគាត់មកអង្គុយនៅជាមួយគាត់ទេខ្ញុំគាត់នៅចង់ជួបលោកទៀតហ្នឹងចាពីមកយកប៉ុន្តែតែអស់ចិត្តតើអស់ចិត្តខ្ញុំអត់ដឹងមកនិយាយនឹងកូនអស់ចិត្តខ្ញុំទៅទៅល្ងាចមក5ម៉ោង6ហ្នឹងបានញ៉ាំទៅគាត់ចាបាទមនុស្សដូចកាមុនកាមីអីអូលោកព្រះអង្គមុនមកមកខ្លួនព្រះអង្គមុនមកព្រាបពេញនឹងព្រះអង្គបាទតាមមេដូចនេះបាទអូប៉ុន្តែប៉ុន្តែនេះច្រើនខ្ញុំមានបងជួយខ្ញុំចង់មកណាស់ចង់សមវិញមានបោជាជាងមានបោជាហើយច្រើនជាងឆ្លងស្ពានទៀតបាទបាទឆ្លងស្ពានខ្ញុំមកដែរបាទបាទចូលមកពីនឹងបានវិញឃើញអត់ឡើយចូលបច្ច័យមួយហើយខ្ញុំត្រូវមកម្សិលមិញក៏ហើយទៅអត់មានឡានមកទៅប្អូនថាត្រូវមកដែរអត់មានឡានជិះខ្ញុំអញ្ចឹងចាំមកជាមួយប្អូនតែមិញហ្នឹងឲ្យគេមកមកថាទៅកុំឲ្យត្រូវមកសមមិញហ្នឹងបាទទៅបានសមមិញហ្នឹងហើយទាំងអស់ត្រូវមកសមមិញក៏អត់មានឡានមកបាទចិត្តចង់ទៅមកចង់មកដល់នេះមិនដែរគេមកហើយមិនបានមិនបានចិត្តចង់ទៅមកអញ្ចឹងចង់មកដល់ធ្វើបុណ្យមកនេះឃើញវិញមកម្ដងចឹងមានបាយហើយអ្នកមកហ្នឹងចង់មកចង់ទៅមកជាមួយព្រះអង្គចឹងទុំលោកនេះចាស់មកដល់ព្រះអង្គគេថាបានព្រះអង្គឲ្យញឹមរហូតចឹងគេឲ្យតែកម្មញឹមមកមកទីមករហូតនេះមិនមកបុកញឹមហត់ញឹមមកក្បាលមកជួយប្រាប់បានរំនឹងមុនរំបានដៃចូលស្វៀនណាលោកមានបកតាលោកអត់ចែកសំបុកទេបងប្អូនមកច្រើនលោកថាកម្មវិធីនឹងទៅជួយទេមនុស្សស្មានដល់តែម្លងទេចិត្ត100,000អ្នកហ្នឹងហ្នឹងហើយពួកស្វៀនណា100,000អ្នកអត់អត់ចិត្តតាមរូបលោកកម្មិតស្មានអស់ប៉ុណ្ណឹងឃើញទេចាំព្រះអង្គទៅខ្ញុំមកអត់ទៅហត់តែណាក៏នៅព្រះអង្គខ្ញុំនឹងតម្រោះញញឹមមកមកអស់ជាប្រៃញញឹមបាទមើលសំមាច់ដល់គាត់គង់ឲ្យលឹមចឹងហើយដូចតែញុំស្គាត់ហត់លឿនយ៉ាងណាក៏ដឹងលឿនយ៉ាងណាមិនយីយវាឆ្លាតតែមកខ្ញុំទៅបាត់ជើងបាត់អីអើលោកក៏មិនយកដាវលឿនគាត់ឡើងសាក់រយឯណាស់រយមានព្រៀបបាទហើយមានព្រៀបក៏មានចេញមកព្រៀបចឹងអ្នកទេណាគេបាទបាទភីឲ្យបាទបាទបាទ
ថ្ងៃនេះសង្ឃឹមថាបាទបាទបាទសូមអរគុណបងចាស់បាទបាទយើងនិយាយនឹងបាត់ដល់បងគ្រូសាបងប្អូនអស់បាទសូមអរគុណដល់ម្ចាស់កម្មវិធីទាំងអស់សូមអរគុណបាទសូមអរគុណបាទបាទសូមបាទអរគុណច្រើនបាទជាថ្លាមកដល់បងនេះជាថ្លាមកបាទអីបបាន់បច្ច័យយកជួបនេះបាទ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 ចាំសោបាទចាំលុយមកចូលបងបាទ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 តែនឹងមកយកពួនយកពីខាងទៅមកទេបាននាំគ្នាមកបច្ច័យអីទេបាទបាទនេះអត់ខែឃើញទេបាទអរគុណច្រើនអូខេបាទអរគុណចាំមើលនឹង YouTube ទៅទៅទៅតែនិយាយ